នុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីចេះរកនឹកឃើញតែងរៀនទេវតារួចយកក្របមីនមិនទាន់ផ្ទុះដាក់ជាដង្វាយក្នុងរៀនទេវតាដើម្បីឲ្យជួយការពារសុខសុវត្ថិភាពយោងតាមរយៈការបង្ហោះរបស់ Facebook លោកហេងរតនាអគ្គនាយកមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជា CMAC បានសរសេររៀបរាប់អំពីបងប្អូនខ្មែរមួយចំនួននៅតែមានអបិយជំនឿដែលអាចជះឥទ្ធិពលដល់ខ្លួនដោយលោករៀបរាប់ថាចេះរកនឹកឃើញតែងរៀនទេវតារួចយកក្របមីនមិនទាន់ផ្ទុះដាក់ក្នុងរៀនទេវតានោះឲ្យជួយនឹងក្របមីននឹងចំរុងដែលប្រជាពលរដ្ឋប្រមូលដាក់មួយកន្លែងហើយកម្លាំងស៊ីម៉ាក់យកស្លាកសញ្ញាសម្គាល់សុវត្ថិភាពដើម្បីដំណើរការដោះបន្សាបក្របមីនគូជំរាបផងដែរថាឥឡូវនេះកងកម្លាំងស្នងការដ្ឋាននគរបាលជាតិនិងស៊ីម៉ាក់ជាដៃគូក្នុងការធ្វើការងារជាមួយគ្នាដើម្បីចូលរួមផ្សព្វផ្សាយពីផលវិបាកនៃការរងគ្រោះដោយអាវុធយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះដែលបន្សល់ទុកពីសម័យសង្គ្រាមនេះយើងបានចុះណែនាំពួកគាត់បើពួកគាត់ឃើញក្របយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះឬក្របមីននៅកន្លែងណាត្រូវរាយការទៅប៉ុស្តិ៍នគរបាលឬរាយការផ្ទាល់មកកាន់មន្ត្រីស៊ីម៉ាក់នៅក្នុងតំបន់នោះតែម្ដងចារឿងនេះហួសចិត្តមែនទែនយកក្របមីនដែលមិនទាន់ផ្ទុះទៅដាក់នៅក្នុងរៀនទេវតាទៅវិញដែលអបិយជំនឿរបស់ពលរដ្ឋមួយចំនួនជឿជាក់ថាធ្វើបែបនេះនឹងឲ្យទេវតាជួយការពារសុខសុវត្ថិភាពមានសេចក្តីសុខតរៀងទៅប៉ុន្តែវាពិតជាបង្កគ្រោះថ្នាក់ខ្លាំងណាស់ដល់មនុស្សនៅម្ដុំនោះដោយសារតែប្រសិនបើវាផ្ទុះឡើងនោះមិនដឹងថាបង្កគ្រោះថ្នាក់យ៉ាងណាដល់អ្នកនៅជិតនោះនោះទេហើយពេលនេះក្របមីនមួយក្របនេះក៏ត្រូវបានកងកម្លាំងស៊ីម៉ាក់គាត់យកទៅដើម្បីបន្សាបជាតិផ្ទុះហើយចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា